នៅក្នុងថ្ងៃសុខទី28ខែសីហានេះឆ្នាំទាំង9គ្រួសារជាហេងលៀបតូចធំចូលមកនៅក្នុងរង្វង់ថ្ងៃសុខទី28ខែសីហាឆ្នាំ2020នេះប្រុសស្រីកើតឆ្នាំទាំង9ថោះរងរកាជូតមមែកលឆ្លូវមមីនិងចមានងើហេងល្អណាស់ ដំណើរជីវិតស្ថិតក្នុងសម្បត្តិមហាសេដ្ឋីមានប្រាជ្ញាឆ្លាសវៃមានគំនិតភ្លឺថ្លានិងបានក្លាយជាអ្នកមានហុងស៊ុយល្អលើសគេក្នុងខែនេះមានលុយកាក់មាសប្រាក់ហូរចូលដោយទឹកម៉ោងនៃលៀបសំណាងគឺចាប់ពីម៉ោង5ព្រឹករហូតដល់ម៉ោង12យប់លេខនាំលៀបសំណាងគឺលេខ949 រីឯពណ៌នាំលៀបសំណាងគឺពណ៌ទឹកក្រូចសូមលោកអ្នកបួងសួងសុំលៀបសំជ័យមានលុយចូលមកហូរហៀររកការងាររកទទួលទានលុយកាក់មាសប្រាក់ចូលមកហូរហៀរចំណែកការធ្វើដំណើរទៅណាមកណាជួបតែសុខសែងផ្សានទាំងពេលទៅនិងត្រឡប់មកវិញយោងតាមគេហទំព័រ ហោរាចិនសែដែលល្បីឈុតបំផុតបានបញ្ជាក់ថានៅក្នុងរង្វង់ថ្ងៃទី28ខែសីហានេះលោកអ្នកកើតឆ្នាំទាំង9មានដួងរាសីឡើងខ្ពស់ខ្លាំងណាស់មានលៀបមានជ័យទ្រព្យសម្បត្តិមាសប្រាក់ហូរចូលមកឯងតែកំពូហោរាបានផ្ដាំពាក្យខ្លះទៅកាន់ឆ្នាំទាំងនោះផងដែរថា ដើម្បីជាការប្រយ័ត្នកុំឲ្យលៀបคลายទៅជាគ្រោះឲ្យសោះគឺហាមដាច់ខាតឲ្យឆ្នាំទាំង9នេះតមាត់តមកបន្តិចហាមនិយាយពាក្យមិនល្អកុំឲ្យខឹងច្រើននាំលៀបរត់ចេញនិយាយតែពាក្យល្អៗសប្បាយចិត្តត្រៀមយកសិរីសួស្តីទទួលមហាលៀបសំណាង ហាមដាច់ខាតការប្រព្រឹត្តល្បែងស៊ីសងគ្រប់ប្រភេទដែលធ្វើឲ្យគ្រួសារមិនមានសុភមង្គលបួងសួងឥឡូវនេះភ្លាមគ្រោះភ័យទាំងឡាយខ្លាយជាល្អហេងហេងលៀបតូចធំចូលមកសូមឲ្យគ្រោះខ្លាយជាលៀបទុកសោកផងទាំងពួងរលីរលត់អស់បដូរជាទ្រព្យសំណាងចូលមកហូរហៀរ សត្រូវមកពីមុខសូមឲ្យរំលងបើមកពីក្រោយខ្នងសូមឲ្យវិនិច្ឆ័យអន្តរាយខ្ចាត់ខ្ចាយបើមានអ្នកណាក្តីពងអាក្រក់មកលើអ្នកសូមឲ្យធ្លាក់ទៅលើរូបគេវិញចុះពងប្រាថ្នាអ្វីនឹងបានសម្រេចដោយក្តីបំណងគ្រួសារជួបតែស្នាមញញឹមនិងសុភមង្គលកុំបីខានឡើយ